សួស្តីកូនម្ចាស់ត្រូវគ្របកូនម្ចាស់ត្រូវបាញ់មួយថ្ងៃមកចូលទូវិសនាវីដេអូនេះសូមថ្ងៃចូលទទួលទស្សនាឲ្យបានដល់ចប់ឥឡូវយើងចាប់ដើមទៅកម្មមកចូលដល់ហ្គេម Hay Day យើងហើយមុននឹងបានទៅចូលដល់ហ្គេម Hay Day អញសូមបើកហ្គេមនេះមួយបើពុំមានបើពុំមីហងឯងមិនពេញចិត្តទេក៏អស់ចោលទៅបើពុំមីហងឯងមិនចូលចិត្តមើលក៏អស់ចោលទៅអញសូមធ្វើការមកមើលពួកអានេះរឿងដាក់លក់ពួកអានេះជាបន្ទាន់ដោយសារពួកមីហងឯងអញត្រូវការលុយពួកមីហងឯងមានមើលលុយអញទេយីក៏មិនចោលខ្ចុយអញមកសុំមកផលិតនំខេតបើពួកងឯងអត់ទាន់បានមើលអញផលិតនំខេតទេពួកងឯងកុំចេះតែថាអញដេក fake អញបានទេ account គេទេឥឡូវនេះខ្ញុំចាប់ដើមធ្វើការដាក់ជាមួយនឹងបើជាមួយនឹងនេះគឺកុំពិចារយ៉ាស់នេះគឺខ្ញុំខ្វះគ្រឿងខ្លាំងមែនតើសូម អ្នកទាំងអស់គ្នាតាមដាននេះបើសិនជាពួកមីថោកអាថោកណាខមមិនមិនល្អសូមឲ្យវារលាយកុំចាយ៉ាស់យើងខ្ញុំសុំផ្ទះដៃបីដងបើពួកអស់ថ្ងៃមិននិយាយមិនពិតខមមិនមិនពិតខមមិន fake សូមពួកថ្ងៃរលាយឥឡូវនេះអញសុំមកផលិតកៅអៅពួកថ្ងៃមកអញដេប៉ែម្ដងម្ដងអញផលិតម៉ាស៊ីនរាប់ម៉ោងពួកថ្ងៃមិនមើលទេហើយឥឡូវនេះខ្ញុំចាប់ដើមធ្វើការមកដាក់ផលិតជា iron ដើម្បីធ្វើការដាក់ដឹកឡានដើម្បីឲ្យពួកមីហងឯងប្រើប្រាស់ហ្នឹងរបស់របរហាយដេអញគឺវាមិនមានច្រើននោះទេឥឡូវនេះកូនខ្ញុំកំពុងតែផលិតជាមួយនឹងនំប៉័ងបើពួកមីហងណាមិនពេញចិត្តវីដេអូអញទេក៏អស់ចេញទៅអញមិនខ្វល់ទេឥឡូវនេះក៏មីក្រួយឃ្លាំងហ្នឹងក៏វាអែនទៀតក៏មីឆាយ៉ាងឥឡូវអញកំពុងតែផលិតចំណីគោតែវាខ្វះស្បៀងជាមួយនឹងចំណីអាហារអញផលិតតិចតិចអស់តែម្ដងដោយសារក៏មីឆាយ៉ាងនេះគឺវាឡើងឃ្លាំងខ្លាំងមែនតើឥឡូវអញកំពុងតែចាប់ដើមធ្វើការមកប្រមូលផលសូមបញ្ជាក់ម្ដងទៀតបើពួកហងឯងមិនពេញចិត្តវីដេអូអញទេក៏សូមអស់ចាញ់អញប្រមូលផលស្រូវផលអីហ្នឹងទៅជារឿងរបស់អញអញកំពុងតែចាប់ដើមធ្វើការដាក់នេះបើសិនជាថាអញសម្ដីឆ្លើយក៏សូមអភ័យទោសទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានមើលវីដេអូអញឥឡូវនេះឥឡូវនេះយើងខ្ញុំបាទកំពុងតែតសាច់រឿងជាមួយនឹងហាយដែលកំពុងតែមើលកន្លែងនេះគឺខ្ញុំបានសំណាងខ្លាំងមែនតើអាណាគេមិនទាន់បានមើលវីដេអូអញក៏សូមចូលមកមើលមើលវាបានសំណាងអញ្ចឹងវាបានសំណាងដូចតរតដងសូមឲ្យអញមានឆាប់ឆាប់មើលអានេះវាឲ្យកាក់អញតែ100មើលតែកាក់នឹងយកទៅធ្វើស្អីបានអញហើយកាក់100អញមកធ្វើការដឹកឡានតិចពួកហងអញមកជួយអញតិចតិចអញត្រូវការមើលឡានថាអញត្រូវដឹកឲ្យពីណាគេមើលពួកនេះត្រូវការទឹកស្ទូបេរីជាមួយនឹងទឹកស្អីគេខ្ញុំស្គាល់ទេឥឡូវនេះគឺខ្ញុំធ្វើការដាំដំណាំទៀតហើយអានេះវាតែមួយឯងដោយសារវាចង់ដាច់ពូជឯងមើលលពៅមើលអីជាមួយនឹងម្ទេសជាមួយនឹងអូគីណេយើងគឺចង់ដាំវាតែម្ដងឲ្យទឹកពេញប៉ោះលពៅអូគីណេនិយាយទៅគឺច្រឡំនិយាយខុសឲ្យជាមួយនឹងស្ទូបេរីស្ទូបអីនេះយើងក៏ចាប់ដើមធ្វើការដាក់ដាំជាមួយនឹងពុកម៉ែបងប្អូនទាំងអស់គ្នាតែម្ដងមើលវីដេអូខ្ញុំហើយក៏សូមខន្តីអភ័យទោសទៅកាន់រាប់ពាក្យសម្ដីទាំងឡាយ ដើរលើកជើង ឥឡូវនេះមើលខ្ញុំកំពុងតែដាំសណ្ដែកអឺលពៅការ៉ុតផងដែរហើយខ្ញុំក៏សូមមកមើលមីត្រូវគ្រាប់បាញ់នេះវាទិញរបស់ខ្ញុំដែលវាឲ្យលុយថោកថោកខ្លាំងមែនទែនដោយសារមីនងពួកសិតពួកមីថោកតពីសាច់រឿងយើងមុនទៀតដោយសារពួកមីថោកនោះវាថោកវាទិញរបស់យើងថោកថោកខ្ញុំមកលក់នៅក្នុងសបវិញទៅវាវាថាវាលក់ថ្លៃថ្លៃអញ្ចឹងហើយមើលពួកមីថោកទៀមនោះខ្ញុំចូលទៅជួយអាត្រូវគ្រាប់នោះសិតតែចិនស្អីគេបកាច់យកស្អីអញសុំបើខឹបមួយសិនអញមាន4តែអញចង់ជួយហែកតែមួយហែកចង់ធ្វើល្បិចមួយអញហែកចង់វាយមួយអញហែកចង់កាសគ្រាមមួយអញមែនយីក៏មីថោកទៀបមែនឥឡូវអញកំពុងតែចាប់ដើមធ្វើការទៅផ្ទះអញវិញហើយដោយសារអញមិននៅផ្ទះពោះហែកយូរទេដោយសារហើយដេអញវារៀងអារកអារ៉ាដែរអញក៏បានមកចូលកន្លែងរថភ្លើងឲ្យមើលរថភ្លើងវាចាប់ដើមបមកហើយពួកអានេះវាធ្វើការថោកថោកអញក៏ចិត្តតែលក់ឲ្យវាទៅដោយសារវាជាមួយផងអញអញក៏អត់ខ្វល់អីច្រើនដែរឥឡូវនេះអញដាក់ឲ្យវាមួយសិនពួកអាថោកទៀបហ្នឹងគឺវាបានទៅថោកទៀបទេឥឡូវអញអាប់ការ៉េតមួយទៀតដើម្បីឲ្យមីឆ្កែនេះវាចូលទៅនៅបន្ទាប់ពីនាងនឹងចូលទៅនៅហើយអញក៏ចាប់ដើមធ្វើការចង់ចេញអំពីនឹងតែអញឈប់អញប្រឡងមួយសិនមិនអញចេញពីទីហ្នឹងអញគ្រាន់តែមើលរបស់របរសិនទេអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាក៏សូមចូលទស្សនាបន្ថែមទៀតផងដែរឥឡូវគឺពួកវាអស់ហ្នឹងគឺវាកំពុងតែដើរទៅនៅផ្ទះវាហើយដោយសារវាចាំរភ្លើងយូរពេកបន្ទាប់មកទៀតខ្ញុំក៏ចាប់ដើមធ្វើការចេញទៅមើលពួកអានេះហើយក៏ចាប់ដើមធ្វើការចេញទៅក្រៅអើយការចេញទេវៃឥឡូវដល់បន្ទាប់ពីខ្ញុំបានចេញទៅដល់ក្រៅហើយខ្ញុំក៏ចាប់ដើមធ្វើការចូលទៅក្នុងវិញនឹងកុំចាញ់យ៉ាក់ដួយស្អីទេឥឡូវនេះខ្ញុំក៏ចាប់ដើមធ្វើការមកមើលពួកមីថោកទៀបនេះវិញពួកមីនឹងត្រូវការសិតតែរបស់ថ្លៃថ្លៃតែបើលក់លុយល្វែអញវិញតិចតិចចុយម្រាយឥឡូវអញកំពុងតែចាប់ដើមធ្វើការចូលទៅមើលមីសីគេនេះវិញអញហើយលក់អញតិចតិចឲ្យនៅចាំនាទីចាំស្អីចាំវេលាចាំអី អញចិត្តដាច់ខ្យល់ងាប់ទៅវិញឯពួកឯងការលក់ឲ្យអញរបស់លុយលុយហ្នឹងហើយមកមើលពួកអាសេះវិញកពូចពួក team អញវាមិនចេះធ្វើ quest ទេមើលធ្វើបានតិចតិចហ្នឹងអីម្សិលមិញវារៀងរអាក់រអួលបន្តិចដល់ពេលថ្ងៃហ្នឹងវារៀងលះបន្តិចរះលាបបន្តិចមកនិយាយទៅសេះហ្នឹងគឺពួកវាមិនទាន់បានធ្វើ quest អញបានតិចទេ quest តិចតួចតិចតួចអញហ្នឹងវាចង់ធ្លាក់ខ្យល់ហើយពួកមីថោកទៀតនឹងអញសុំមកមើលផ្ទះអញតិចសិនតើវាមានកន្លែងណាមិនទាន់ធ្វើអញក៏ហៅឆ្មាអញដើម្បីមកយកល្វែហើយពួកមីនេះក៏វាចាប់ផ្ដើមធ្វើការឡើងអញមកឆ្លៀតយកជ្រូកបន្តិចនេះសាច់ជ្រូកគេត្រូវការកំងច្រើនចឹងអញត្រូវតែយកសាច់ជ្រូកច្រើននឹងអញបើថាបើភ្លើមិនដឹងអីទេចាំមកសួរអញមកហើយឥឡូវអញកំពុងតែចាប់ដើមធ្វើទស្សនាវីដេអូរបស់អញនេះក៏សូមឲ្យអ្នកទាំងអស់គ្នាសំណាងល្អឥឡូវនេះអញកំពុងតែចាប់ផ្ដើមធ្វើការមកមើលប្រភេទដឹងស្អីគេទេអញមិនដឹងទេសូមអរ